វ៉ាវសេនដូមេហ្គាខ្លារិសាមកដល់ទៀតហើយអ្នកនរគ្នាសេនដូបើកមហាប្រូម៉ូសិនមួយទៀតហើយគឺចាប់ពីថ្ងៃស្អែកទី26នេះតទៅរហូតដល់ថ្ងៃទី4ខែមិថុនាឆ្នាំ2023អ្នកនរគ្នាអញ្ចឹងនៅក្នុងនោះដែរសេនដូបានប្រមូលផ្ដុំម៉ាក33ដូចជាសេនដូ1011រ៉ោធីនហើយនិងហាងម៉ាក361ដឺក្រេបានសហការគ្នាបើកប្រូម៉ូសិននេះគឺនៅសាខា City Mall អ្នកនរគ្នាអញ្ចឹងមានតែសាខា City Mall ទេដែលមានប្រូម៉ូសិនចាប់ពីថ្ងៃស្អែកនេះតទៅតោះអញ្ចឹងយើងទៅមើលមុខទំនិញដែលគេបានរៀបចំសម្លៀកបំពាក់ដែលគេបានរៀបចំសម្រាប់ប្រូម៉ូសិនថ្ងៃស្អែកនេះមានអីគេខ្លះនៅក្នុង Sendo អញ្ចឹងអ្នកនរគ្នាបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺមានច្រើនរាប់រយមុខអ្នកនរគ្នារាប់រយមុខគឺច្រើនមែនទែនទាំងស្បែកជើងទាំងសម្លៀកបំពាក់ទាំងអីវ៉ាន់ផ្សេងៗទៀតគឺមាននៅក្នុង Sendo សម្រាប់ថ្ងៃស្អែកនេះតទៅអ្នកនរគ្នាដោយសារតែប្រូម៉ូសិនធំមែនទែនអញ្ចឹងគឺគេត្រៀមច្រើនច្រើនមែនទែនហើយប្រូម៉ូសិននេះក៏មានរយៈពេលច្រើនដែររយៈពេលវែងដែរអ្នកនរគ្នាអញ្ចឹងសម្រាប់អ្នកនរគ្នាដែរអូខ្ញុំលោកបុលធ្វើការតិចទៅអត់តគេតែអញ្ចឹងអ្នកនរគ្នាកុំបារម្ភអីដោយសារតែ Sendo មានការបើកប្រូម៉ូសិននេះតាំងពីម៉ោង8ព្រឹករហូតដល់ម៉ោង11យប់អ្នកនរគ្នាអញ្ចឹងរហូតដល់ម៉ោង11យប់គឺស្រួលមែនទែនសម្រាប់អ្នកនរគ្នាលោកបុលធ្វើការក៏អាចទៅSendo បានដែរដើម្បីទទួលបាននៅប្រូម៉ូសិនដល់ខខមួយនេះអញ្ចឹងណាអញ្ចឹងសម្រាប់តម្លៃវិញរត់តែអស្ចារ្យទៀតអ្នកនរគ្នាដោយសារតម្លៃគឺមានចាប់តាំងពី $0.59 ដុល្លារឡើងទៅអ្នកនរគ្នាអញ្ចឹងវាថាគឺតម្លៃ1ដុល្លារក៏មានថាអ្នកនរគ្នាមានតែ1ដុល្លារក៏អាចទិញ Sendo បានដែរអ្នកនរគ្នាអញ្ចឹងគឺអស្ចារ្យមែនទែនសម្រាប់ថ្ងៃស្អែកនេះតទៅណាអូខេហ្នឹងហើយអញ្ចឹងគឺដូចនៅក្នុងវីដេអូគឺច្រើនសម្លៀកបំពាក់ច្រើនមែនទែនអ្នកនរគ្នាអញ្ចឹងបញ្ជាក់ទីតាំងម្ដងទៀតគឺ Mega Clearance Sale នេះគឺមាននៅសាខា City Mall អ្នកនរគ្នាសាខា City Mall បើកចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង11យប់អញ្ចឹងថ្ងៃដែលប្រូម៉ូសិននេះចាប់ពីថ្ងៃស្អែកទី26រហូតដល់ថ្ងៃទី4មិថុនាឆ្នាំ2023អញ្ចឹងគឺអស្ចារ្យមែនទែនអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាចទុកលុយដែរអ្នកនរគ្នាញ៉ាំអីរាល់ថ្ងៃ10ដុល្លារជាមួយមិត្តភក្តិនៅពពួរគ្នាទៅ Sendo ដើម្បីទៅមើលសម្លៀកបំពាក់ដែលមានការប្រម៉ូសិនយ៉ាងច្រើនយ៉ាងខប់ខប់មកអ្នកនរគ្នាអូខេអញ្ចឹងយើងជួបគ្នានៅថ្ងៃស្អែកអ្នកនរគ្នាអញ្ចឹងយើងមកមើលមុខតំណែងមួយមួយដែលមាននៅក្នុង Sendo ត្រៀមសម្រាប់អ្នកនរគ្នាអញ្ចឹងនៅនេះគឺជាស្បែកជើងទាំងបុរសទាំងនារីគឺអាចមកមើលនៅទីនេះបានគឺច្រើនមែនទែនសម្រាប់ស្បែកជើងហើយក៏មានកាបូបនារីហើយសម្រាប់អេវ៉ាន់ផ្សេងៗទៀតគឺមានទាំងអស់អ្នកនរគ្នាសាសាមែនទែនទាំងកតាបទាំងកាបូបយួរដៃអីគឺមែនទែនហើយនេះឃើញឯអ្នកនរគ្នាគឺស្បែកជើងទាំងជួរតែម្ដងអ្នកនរគ្នាអត់ប្រវាក់ថាអូខេត្រូវរើសមួយណាទេខ្លាចតែអ្នកនរគ្នារើសមួយស្ដាយមួយទេអញ្ចឹងណាគេហើយមកខាងនេះវិញក៏មានជាខោមានជាអាវកូនក្មេងអញ្ចឹងទៅដោយសារតែនៅក្នុង Sendo City Mall ហ្នឹងគឺមាន2ជាន់មានថាគឺជាន់ផ្ទាល់ដៃយត់រាប់ទេហើយជាន់ទី1សម្រាប់សម្លៀកបំពាក់នារីហើយនឹងជាន់ទី2គឺសម្រាប់សម្លៀកបំពាក់បុរសអ្នកទាំងអស់គ្នាអញ្ចឹងអ្នកបុរសគាត់ឡើងទៅជាន់ទី2ទៅជាន់លើគេហើយសម្រាប់នារីគាត់ទៅជាន់ទី1ទៅហើយសម្រាប់កូនក្មេងក៏គាត់អាចមកមើលនៅជាន់ផ្ទាល់ដៃបានអញ្ចឹងគឺច្រើនមែនទែនអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាបើចូលចិត្តសូមជួយ Subscribe YouTube ឬក៏ Follow Page ខ្ញុំម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើន